ក្រុមហ៊ុនដំឡើងរថយន្តដ៏ធំមួយនិងបង្ហាញវត្តមាននៅលើកំណត់ផ្លូវជាតិលេខ41ក្នុងពេលឆាប់ៗខាងមុខនេះក្រុមហ៊ុនឯកទេសនឹងជំនាញក្នុងការផលិតគ្រឿងបង្គុំនិងដំឡើងរថយន្តធំៗថ្មីមួយទៀតនឹងបង្ហាញវត្តមានរបស់ខ្លួនជាមួយនឹងការបង្កើតរោងចក្រផ្ទាល់ខ្លួនចំនួន 2 សម្រាប់បម្រើដល់ដំណើរការនៃសង្វាក់ផលិតកម្មស្ថិតនៅលើកំណត់ផ្លូវជាតិលេខ41នៃទឹកដីក្រុងសំរោងទងខេត្តកំពង់ស្ពឺគិតមកដល់ត្រឹមថ្ងៃសៅរ៍ទី12ខែកញ្ញាឆ្នាំ2020ចុងសប្តាហ៍នេះតំណាងក្រុមហ៊ុននិងមន្ត្រីជំនាញរបស់រដ្ឋបាលខេត្តបានចុះធ្វើការសិក្សារួចរាល់និងឈានទៅការរៀបចំរបាយការណ៍វាយតម្លៃ លើផលប៉ះពាល់នានាដែលអាចកើតមានដោយសារគម្រោងវិនិយោគនិងអភិវឌ្ឍបង្កើតរោងចក្រផលិតគ្រឿងបង្គុំនិងដំឡើងរថយន្តធុនធំមួយនេះក្រុមហ៊ុនដែលកំពុងត្រៀមខ្លួនបង្ហាញវត្តមានជាលើកដំបូងនៅកម្ពុជាមួយនេះមានឈ្មោះថា Chongnan Boyo Cambodia Automobile Manufacturing Inc. បានបណ្ដាក់ទុនវិនិយោគសរុបជាង 31 លាន ដុល្លារ សហរដ្ឋអាមេរិក ហើយបង្កើតឱកាសការងារសរុបជាង 700 កន្លែងវត្តមាននៃគម្រោងទាំង 2 នេះបានសបញ្ជាក់ឲ្យឃើញថាខេត្តកំពង់ស្ពឺនៅតែជាទីកន្លែងដ៏ទាក់ទាញមួយរបស់កម្ពុជានៃការវិនិយោគមកពីក្រៅប្រទេសអភិបាលខេត្តកំពង់ស្ពឺលោកវីសំណាងបានបង្ហាញពីក្តីសាទរចំពោះការសម្រេចចិត្តដ៏ត្រឹមត្រូវរបស់ក្រុមហ៊ុនវិនិយោគ ដែលជ្រើសរើសយកប្រទេសកម្ពុជាធ្វើជាទីតាំងអភិវឌ្ឍរបស់ខ្លួនលោកអភិបាលខេត្តបានមានប្រសាសន៍ថាស្ទើរតែគ្រប់សប្តាហ៍គឺតែងតែមានការទទួលជួបតំណាងធុរជនជាពិសេសជនជាតិចិនតែម្ដងជាក់ស្ដែងនៅថ្ងៃចុងសប្តាហ៍នេះក្រៅពីមានក្រុមហ៊ុនវិនិយោគលើការបង្កើតរោងចក្រផលិតគ្រឿងបង្គុំនិងដំឡើងរថយន្តធុនធំខាងលើនេះ ក៏មានតំណាងក្រុមហ៊ុនចិនដែលវិនិយោគក្នុងវិស័យឧស្សាហកម្មផងដែរលោកបានបញ្ជាក់ថាអ្នកតំណាងក្រុមហ៊ុនជំនាញផ្នែកសាងសង់នៅក្នុងប្រទេសចិនមួយចំនួនក៏បានមកជួបពិភាក្សានិងបង្ហាញពីគម្រោងអភិវឌ្ឍន៍ក្នុងវិស័យសំណង់និងអចលនទ្រព្យរបស់ខ្លួនចូលមកវិនិយោគនៅក្នុងខេត្តកំពង់ស្ពឺដោយសារតែពួកគេបានឃើញពីសន្ទុះនៃភាពរីកចម្រើនជាពិសេសជាតំបន់ដែលប្រមូលផ្ដុំទៅដោយរោងចក្រសហគ្រាសធំៗ ហើយពួកគេជឿជាក់ថានៅថ្ងៃអនាគតខេត្តកំពង់ស្ពឺនឹងក្លាយទៅជាខេត្តពាណិជ្ជកម្មដ៏ធំមួយនៅកម្ពុជាបន្ទាប់ពីរាជធានីភ្នំពេញនិងក្រុងព្រះសីហនុ